យុទ្ធនាការធ្វើប្លង់រឹងជាលក្ខណៈប្រព័ន្ធនៅស្រុកកងពិសីបើចង់លឿនម្នាក់10ម៉ឺនរៀលនៅក្នុងយុទ្ធនាការធ្វើប្លង់រឹងឬជាលក្ខណៈប្រព័ន្ធនៅវគ្គនេះសម្រាប់ដីឡូក្រុមហ៊ុននៅក្នុងឃុំអង្គពពែលស្រុកកងពិសីខេត្តកំពង់ស្ពឺប្រជាពលរដ្ឋបានសម្រុកទៅបំពេញបែបបទយ៉ាងច្រើនកុះករហើយបើចង់លឿនត្រូវមន្ត្រីជំនាញប្រកាសជាសាធារណៈយកម្នាក់10ម៉ឺនរៀលដែលផ្ទុយពីគោលការណ៍របស់រាជរដ្ឋាភិបាលធ្វើប្លង់ជូនប្រជាពលរដ្ឋមិនយកប្រាក់តាមព័ត៌មានបានបង្ហើបថានៅព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2024នេះនៅក្នុងវត្តចម្ប៉ាចាស្ថិតនៅភូមិសំពើលូនឃុំអង្គពពែលស្រុកកងពិសីខេត្តកំពង់ស្ពឺមានប្រជាពលរដ្ឋបាននាំគ្នាប្រជ្រៀតគ្នាយកឯកសារទៅដាក់ដើម្បីបំពេញបែបបទផ្តិតមេដាយធ្វើប្លង់យ៉ាងច្រើនកុះករតាមព័ត៌មានឲ្យដឹងទៀតថាយុទ្ធនាការវគ្គនេះសម្រាប់តែប្រជាពលរដ្ឋដែលទិញដីពីក្រុមហ៊ុនចំណែកដីភូមិស្រែចម្ការត្រូវបានបំពេញបែបបទធ្វើរួចតាំងពីអំឡុងខែមេសាមកម្លេះតាមការរៀបរាប់នៅក្នុងយុទ្ធនាការវគ្គនេះមានក្រុមហ៊ុនចំនួន8ត្រូវបានរៀបចំឲ្យទៅបំពេញបែបបទធ្វើប្លង់ដីជូនប្រជាពលរដ្ឋដែលចាប់ផ្ដើមរយៈពេល3ថ្ងៃមកហើយនិងថ្ងៃបញ្ចប់នៅថ្ងៃច័ន្ទទី12ខែសីហាឆ្នាំ2024នៅក្នុងការចុះធ្វើប្លង់នោះមានរយៈពេល4ថ្ងៃឲ្យមានប្រជាពលរដ្ឋរាប់ពាន់នាក់ទៅធ្វើប្លង់តើអាចធ្វើទាន់ទេនៅថ្ងៃទី10ខែសីហានេះខណៈដែលប្រជាពលរដ្ឋប្រជ្រៀតគ្នានៅវេលាម៉ោង9ព្រឹកស្រាប់តែមន្ត្រីជំនាញប្រកាសលែងទទួលឯកសារដោយប្រាប់ថាម៉ោង2រសៀលទើបទទួលធ្វើឲ្យប្រជាពលរដ្ឋមានការរិះគន់ចំពោះការរៀបចំនេះមានរយៈពេលខ្លីដែលខ្លះខ្វះឯកសារក៏មានទន្ទឹមគ្នានេះមន្ត្រីជំនាញក៏បានប្រកាសជាចំហបើសិនចង់លឿនត្រូវបង់លុយម្នាក់10ម៉ឺនរៀលហើយប្រជាពលរដ្ឋមួយចំនួនក៏បានបង់លុយព្រោះចង់ប្រញាប់និងមិនខាតពេលវេលាប្រញាប់ទៅធ្វើការវិញការធ្វើប្លង់យកលុយបានធ្វើឲ្យមានការរិះគន់យ៉ាងខ្លាំងពីសំណាក់ពលរដ្ឋក្រីក្រមិនមានលទ្ធភាពបង់លុយហើយក៏ជាហេតុធ្វើឲ្យមន្ត្រីជំនាញយកចិត្តទុកដាក់កឹកគូឲ្យតែអ្នកបង់លុយតែប៉ុណ្ណោះ Land Rover នាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia